បើចិត្តខឹងក្រោតកុំចោទអ្នកដទៃលអាងភ្នំជុំសពឥតស្ងប់ព្រះពាយសមុទ្រទាំងឡាយឥតស្ងប់រលកមេឃមិនស្រឡះឥតខ្វះពពកមាសសុទ្ធមិនយកទៅរកដុំថ្មសាពូជមិនដុះបន្ទោសតែក្របជាងផ្សារមិនជាប់បន្ទោសសំណស្រមោលរោមនំទៅបន់ទោសស្គរដេកផ្អៀងផ្លោះកទៅបន់ទោសខ្នើយបើចិត្តក្រោតខឹងនឹងបុគ្គលណាមិនត្រូវប្រហារព្យាបាទគេឡើយគឺត្រូវសម្លាប់ក្តីក្រោតនោះហើយសន្តានបានស្បើយលហែលហើយដេកជាសុខអ្នកឈ្នះរមែងមានពីវេរាអ្នកចាញ់ក្រំគ្រារមែងរងទុកអ្នកឥតក្រោតខឹងរមែងជាសុខចិត្តស្រួលស្រណុកព្រោះឥតសត្រូវពីពុំដែលស្ងប់ដោយការចងពីអ្នកបៀតបៀនគ្នារមែងអាស្រូវអ្នកមានមេត្តាចិត្តឥតខូខើពិតដើរតាមផ្លូវព្រះអរិយៈនិពន្ធដោយឧបាសកពុយសុធន